លោកជំទាវកតេសង្កហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចបានអញ្ជើញជាអធិបតីក្នុងសន្និបាតសមាគមកាយរិទ្ធនារីកម្ពុជាលើកទី10ដើម្បីបូកសរុបលទ្ធផលការងារអាណត្តិឆ្នាំ2016ដល់ឆ្នាំ2021ទីដៅបន្តឆ្នាំ2021ដល់ឆ្នាំ2024និងការបោះឆ្នោតជ្រើសរើសគណៈកម្មាធិការប្រតិបត្តិថ្មីក្នុងនាមរាជរដ្ឋាភិបាលលោកជំទាវក៏បាននាំមកនូវការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងបានថ្លែងអំណរគុណកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះសមាគមកាយរិទ្ធនារីកម្ពុជាដែលបានបំពេញបេសកកម្មដ៏ថ្លៃថ្លាបង្កលក្ខណៈដល់កុមារីនិងយុវតីបានប្រើប្រាស់សក្តានុពលនិងសមត្ថភាពរបស់ពួកគេបានពេញលេញក្នុងនាមជាពលរដ្ឋល្អមានការទទួលខុសត្រូវចំពោះខ្លួនឯងចំពោះសង្គមប្រទេសជាតិនិងពិភពលោកហើយស្របតាមគោលនយោបាយអភិវឌ្ឍន៍ស្ត្រីកម្ពុជារបស់រាជរដ្ឋាភិបាលលោកជំទាវក៏បានកោតសរសើរចំពោះជោគជ័យរបស់សមាគមកាយរិទ្ធកម្ពុជាដែលសម្រេចបាននិងបានកោតសរសើរចំពោះគណៈកម្មាធិការដំបូងដឹកនាំដោយលោកស្រីលៀងមេងហូជាស្ថាបនិកនិងជាអគ្គស្នងការចាប់ពីឆ្នាំ1996ដល់ឆ្នាំ2007គណៈកម្មាធិការដឹកនាំដោយលោកជំទាវអុកញ៉ាតាន់ផូលីជាអគ្គស្នងការនិងជាសហស្ថាបនិកពីឆ្នាំ2007ដល់ឆ្នាំ2016ហើយបានដឹកនាំសមាគមចូលជាសមាជិកពេញសិទ្ធិរបស់កាយរិទ្ធនារីពិភពលោកគណៈកម្មាធិការដឹកនាំដោយលោកជំទាវសិនសេរីជាអគ្គស្នងការពីឆ្នាំ2016ដល់ឆ្នាំ2021ដែលឡាយសម្រាប់អាណត្តិឆ្នាំ2021ដល់ឆ្នាំ2024យើងទទួលបានជោគជ័យមួយទៀតចេញពីការបោះឆ្នោតរបស់សមាជិកការកាយរិទ្ធនារីកម្ពុជាដែលបានជ្រើសរើសគណៈកម្មាធិការថ្មីចំនួន16រូបដែលដឹកនាំដោយលោកជំទាវពេជ្រច័ន្ទមុនីជាអគ្គស្នងការកិច្ចប្រជុំលើកទី2របស់គណៈកម្មាធិការកែតម្រង់រដ្ឋបាលសាធារណៈផ្ដោតលើការជំរុញដំណើរការកសាងបញ្ចប់កម្មវិធីជាតិកំណែតម្រង់រដ្ឋបាលសាធារណៈ 2022-2035 ឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានគណៈកម្មាធិការកែតម្រង់រដ្ឋបាលសាធារណៈបានដឹកនាំកិច្ចប្រជុំលើកទី2ដើម្បីពិនិត្យពិភាក្សាជំរុញដំណើរការប្រមូលធាតុចូលបន្ថែមឈានទៅបញ្ចប់ឲ្យបានឆាប់នៅឯកសារផ្លូវការជាកម្មវិធីជាតិកែតម្រង់រដ្ឋបាលសាធារណៈសម្រាប់ការអនុវត្តក្នុងរយៈពេលចាប់ពីឆ្នាំ2022ដល់ឆ្នាំ2035កិច្ចប្រជុំនេះបានប្រព្រឹត្តទៅតាមប្រព័ន្ធ Zoom ដោយមានការចូលរួមពីសមាជិកគណៈកម្មាធិការដែលជាតំណាងក្រសួងស្ថាប័នទាំងអស់នៅថ្នាក់ជាតិនិងប្រធានក្រុមការងារកែតម្រង់រដ្ឋបាលសាធារណៈដែលជាអភិបាលឬតំណាងរដ្ឋបាលរាជធានីខេត្តទាំង25រួមទាំងមន្ត្រីជំនាញពាក់ព័ន្ធនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសរុប150រូបឯកឧត្តមព្រំសុខាមានប្រសាសន៍ថាកំណែតម្រង់រដ្ឋបាលសាធារណៈមានតួនាទីស្នូលក្នុងការកសាងពង្រឹងនីតិរដ្ឋនៅកម្ពុជាកសាងអភិវឌ្ឍសមត្ថភាពស្ថាប័នរដ្ឋនិងធនធានមនុស្សក្នុងវិស័យសាធារណៈធ្វើជាបង្អែករឹងមាំដល់ផ្នែកឯកជននិងបង្កលក្ខណៈធានាដល់ប្រក្រតីភាពនៃជីវភាពរស់នៅរបស់ប្រជាជនរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងបុព្វហេតុសុខសន្តិភាពវឌ្ឍនភាពសុខុមាលភាពនិងវិបុលភាពរបស់សង្គមជាតិ
បន្ទាប់ពីបានពិភាក្សាសម្រេចលើនីតិវិធីនៃការជំរុញអនុម័តជាផ្លូវការឲ្យបានឆាប់នៅកម្មវិធីជាតិកែតម្រង់រដ្ឋបាលសាធារណៈសម្រាប់រយៈពេលឆ្នាំ2022-2035 រួចមកកិច្ចប្រជុំក៏បានតាមដានដោយយកចិត្តទុកដាក់នៅបទបង្ហាញពីការអភិវឌ្ឍប្រព័ន្ធគ្រប់គ្រងទិន្នន័យព័ត៌មានមន្ត្រីរាជការនិងតារាងបៀវត្តដែលកំពុងអនុវត្តសាកល្បងប្រើប្រាស់ដោយជោគជ័យនៅកម្មវិធីផ្នែកទុន software ថ្មីដែលបង្កើតឡើងដោយមន្ត្រីជំនាញបច្ចេកវិទ្យាព័ត៌មានរបស់ក្រសួងមុខងារសាធារណៈហើយខាងមុខនេះក្រសួងមុខងារសាធារណៈក៏នឹងទទួលបាននៅជំនួយម៉ាស៊ីនផ្នែករឹង hardware ថ្មីផងដែរអាយដាមព្រំសុខាបានគូបញ្ជាក់សារជាថ្មីពីសារៈសំខាន់មានអត្ថន័យស្លាប់រស់នៃកំណែទម្រង់រដ្ឋបាលសាធារណៈតាមប្រសាសន៍ដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាគឺកែទម្រង់រស់មិនកែទម្រង់ស្លាប់អាយដាមបានសង្កត់ធ្ងន់បន្ថែមទៀតថាកម្មវិធីកំណែទម្រង់ទាំងអស់អាចអនុវត្តសម្រាប់ជោគជ័យទៅបានគឺអាស្រ័យដែលមានការចូលរួមយ៉ាងសកម្មពីទូអង្គពាក់ព័ន្ធទាំងអស់នៅគ្រប់ផ្នែកគ្រប់ថ្នាក់ទាំងនៅថ្នាក់ជាតិនិងក្រមជាតិនិងដោយមានការគាំទ្រពីប្រជាជននិងសង្គមជាតិទាំងមូលនាព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2021នេះអាយដាមទេស្រមន្ត្រីលីថូចអនុប្រធានទី1អាញាធមីនបានដឹកនាំកិច្ចប្រជុំក្រុមប្រឹក្សាភិបាលគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលដំណាក់កាលទី4តាមរយៈ Zoom ដែលមានការចូលរួមពីតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រទេសផ្ដល់ជំនួយនិងដៃគូអភិវឌ្ឍន៍រួមមានអង្គការ UNDP ប្រទេសអូស្ត្រាលីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិសាធារណរដ្ឋកូរ៉េកយកែនិងប្រទេសណូវែលសេឡង់ក្នុងគោលបំណងពិនិត្យលើលទ្ធផលសម្រេចបានក្នុងឆ្នាំ2021និងពិភាក្សារួមគ្នាលើផែនការសកម្មភាពឆ្នាំ2022ក្នុងនាមសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរមីនអាយដាមទេស្រមន្ត្រីលីថុចបានវិដំឡៃខ្ពស់ចំពោះការអនុវត្តគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រទេសម្ចាស់ជំនួយនិងដៃគូអភិវឌ្ឍន៍ដែលបានចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាតាមរយៈគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលដំណាក់កាលទី4រួមមាន UNDP ប្រទេសអូស្ត្រាលីសាធារណរដ្ឋកូរ៉េនិងប្រទេសណូវែលសេឡង់អាយដាមទេស្រមន្ត្រីបានស្វាគមន៍លោកស្រីអាលីសាឆាខើប្រធានប្រចាំប្រទេសនៃដៃគូអភិវឌ្ឍន៍សហប្រជាជាតិដែលជាដៃគូដ៏រឹងមាំក្នុងការស្វែងរកការគាំទ្រដល់គម្រោងបោះសម្អាតមីនដើម្បីលទ្ធផលទាំងផ្នែកថវិកានិងផ្ដល់នៅទីប្រឹក្សាចាប់តាំងពីឆ្នាំ2006រហូតដល់ឆ្នាំ2025អាយដាមទេស្រមន្ត្រីបានឲ្យដឹងអំពីលទ្ធផលដែលកម្ពុជាដៃគូអភិវឌ្ឍន៍និងប្រទេសជាមិត្តចូលរួមអនុវត្តការងារបោះសម្អាតមីននៅកម្ពុជាប្រកបដោយជោគជ័យទោះបីកម្ពុជាកំពុងជួបប្រទះបញ្ហាប្រឈមជំងឺសកល COVID-19 ក៏ដោយគិតត្រឹមខែវិច្ឆិកាឆ្នាំ2021នេះកម្ពុជាបានបោះសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមបានផ្ទៃដី153គីឡូម៉ែត្រការ៉ាឡេកំទេចគ្រាប់មីនប្រឆាំងមនុស្សបានចំនួន 20,026 គ្រាប់គ្រាប់មីនប្រឆាំងរថក្រោះចំនួន372គ្រាប់និងសំណល់ជាតិផ្ទុះចំនួន 73,566 គ្រាប់
លោកស្រី Aliza Checker តំណាងអង្គការ UNDP ប្រចាំប្រទេសកម្ពុជាបានអបអរសាទរចំពោះអាជ្ញាធរមីនដែលបានអនុវត្តដោយជោគជ័យនៅគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលដោយបានសហការយ៉ាងជិតស្និទ្ធជាមួយ UNDP ក្នុងរយៈពេលជាង15ឆ្នាំកន្លងមកហើយរួមគ្នាបន្តដំណើរជួយសង្គ្រោះជីវិតនិងរំដោះដីសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងឱកាសនោះលោកស្រី Aliza ក៏បានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានខិតខំយ៉ាងសកម្មក្នុងការងារប្រយុទ្ធប្រឆាំងនឹងការរីករាលដាលជំងឺឆ្លង COVID-19 តំណាងប្រទេសអូស្ត្រាលីលោក Ryan Cheney លេខាធិការស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាបានសម្ដែងនឹងការគ្រប់គ្រងដំណើរការនៃការអនុវត្តគម្រោងហើយជឿជាក់លើសមត្ថភាពរបស់អាជ្ញាធរមីនក្នុងការអនុវត្តគម្រោងរហូតដល់ឆ្នាំ2025នឹងការសម្របសម្រួលពីដៃគូ UNDP គម្រោងបោះសម្អាតមីនដំណាក់កាលទី4និងទទួលបានជោគជ័យតាមផែនការដែលបានឯកភាពអូស្ត្រាលីនឹងជួយដល់គម្រោងសម្រាប់ដំណាក់កាលទី4បន្តទៀតទោះបីជាពិភពលោកកំពុងបង្វែរថវិកាមួយចំនួនប្រយុទ្ធប្រឆាំងទប់ស្កាត់ជំងឺ COVID-19 ក៏ដោយលោក Elliot Carton លេខាទី1ស្ថានទូតប្រទេស New Zealand ប្រចាំនៅប្រទេសថៃក៏បានសម្ដែងនឹងការពេញចិត្តចំពោះការចូលរួមថវិកាសម្រាប់បោះសម្អាតមីនមនុស្សធម៌នៅកម្ពុជាតាមរយៈគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលដំណាក់កាលទី4លោកស្រីជីយាខ្យុងនាយករងប្រចាំប្រទេសនៃភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកយការនៅកម្ពុជាបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំអាជ្ញាធរមីននិងក្រុមការងារ UNDP ដែលបានដាក់ចេញនូវសកម្មភាពសំខាន់និងបានប្រើប្រាស់ថវិការបស់កយការចំទិសដៅនិងផែនការគម្រោងសូមបញ្ជាក់ថាគម្រោងបោះសម្អាតមីនដើម្បីលទ្ធផលដំណាក់កាលទី4មានរយៈពេល6ឆ្នាំចាប់ពីឆ្នាំ2020ដល់ឆ្នាំ2025មានទំហំទឹកប្រាក់សរុប20លានដុល្លារសហរដ្ឋអាមេរិកដែលផ្ដោតជាសំខាន់លើលទ្ធផលធំធំចំនួន3ទី1ការបោះសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមទី2គ្រប់គ្រងសកម្មភាពកិច្ចសង្គ្រោះជនពិការការអប់រំយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីននិងការបញ្ជ្រាប Gender និងទី3ពង្រឹងសមត្ថភាពថ្នាក់ជាតិទរដ្ឋសនិកជនជាទីគោរពគណៈកម្មាធិការទី8ប្រតិភូចោះឆ្វេងយល់ប្រមូលព័ត៌មានការផ្សព្វផ្សាយនិងអនុវត្តច្បាប់នៅខេត្តតាកែវដើម្បីឆ្វេងយល់អំពីវឌ្ឍនភាពនិងបញ្ហាប្រឈមនៃការអនុវត្តច្បាប់គោលនយោបាយនិងអនុវត្តជាក់ស្ដែងនៅរដ្ឋបាលថ្នាក់ក្រោមជាតិនិងមូលដ្ឋានជាពិសេសការរស់នៅជាមួយវីរុស COVID-19 តាមបែបកណ្ដុងថ្មីព្រមទាំងទទួលបាននៅលទ្ធផលនៃកិច្ចប្រតិបត្តិការការគ្រប់គ្រងនិងទិន្នន័យពពន់គណៈប្រតិភូគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃប្រសិទ្ធិហៅថាគណៈកម្មការទី8ដឹកនាំដោយលោកជំទាវមានសំអាងប្រធានគណៈកម្មការទី8ប្រសិទ្ធិបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធរខេត្តតាកែវដឹកនាំដោយអៃដាមអ៊ុយភីអភិបាលនៃគណៈអភិបាលខេត្តតាកែវនៅសាលាខេត្តតាកែវក្នុងឱកាសនោះអៃដាមអ៊ុយភីអភិបាលនៃគណៈអភិបាលខេត្តតាកែវបានជម្រាបជូនគណៈប្រតិភូអំពីវឌ្ឍនភាពថ្មីថ្មីបញ្ហាប្រឈមនិងសំណូមពរដែលខេត្តសម្រេចបាននិងកំពុងអនុវត្តអៃដាមបន្តថាចំពោះការងារសុខាភិបាលខេត្តតាកែវមានមន្ទីរពេទ្យបង្អែកចំនួន7កន្លែងមណ្ឌលសុខភាពចំនួន83មណ្ឌលដែលឡែកក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 កន្លងមកនេះអាជ្ញាធរខេត្តបានយកចិត្តទុកដាក់ខ្ពស់ក្នុងការចុះផ្សព្វផ្សាយអប់រំណែនាំគ្រប់មូលដ្ឋានភូមិឃុំស្រុកនៅក្នុងខេត្តនិងចុះជួបណែនាំផ្ទាល់បិទរូបភាពអប់រំ poster
ការពាក់ម៉ាស់ការលាងសម្អាតដៃជាមួយទឹកអាកុលនិងសាប៊ូជាដើមអាជ្ញាធរខេត្តបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋលើកទី1ចំនួន 637,702 នាក់លើកទី2ចំនួន 527,079 នាក់និងលើកទី3ចំនួន 16,757 នាក់ហើយការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋនេះកំពុងបន្តជាប្រចាំនៅតាមមណ្ឌលសុខភាពលោកជំទាវមានសម្អាងប្រធានគណៈកម្មការទី8ប្រសិទ្ធិបានថ្លែងនៅការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តនិងមន្ទីរពាក់ព័ន្ធដែលបានខិតខំប្រឹងប្រែងបំពេញការងារតាមទូនីតិភារកិច្ចរបស់ខ្លួនក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរទាំងសេវារដ្ឋបាលនិងសេវាថែទាំសុខភាពព្រមទាំងធ្វើឲ្យខេត្តមានការរីកចម្រើនឈានទៅមុខយ៉ាងឆាប់រហ័សនិងមានការអភិវឌ្ឍលើគ្រប់វិស័យចំពោះបញ្ហាប្រឈមនិងសំណូមពរនានាដែលអាជ្ញាធរខេត្តនិងមន្ទីរពាក់ព័ន្ធបានលើកឡើងដែលអាជ្ញាធរខេត្តពុំអាចដោះស្រាយបានគណៈប្រតិភូគណៈកម្មការទី8ប្រសិទ្ធិនិងរាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍និងប្រសិទ្ធិព្រមទាំងក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីຈັດវិធានការដោះស្រាយឲ្យមានប្រសិទ្ធភាពនិងទាន់ពេលវេលាលោកជំទាវមានសម្អាងបានអំពាវនាវឲ្យថ្នាក់ដឹកនាំខេត្តក៏ដូចជាមន្ទីរពាក់ព័ន្ធត្រូវប្រុងប្រយ័ត្នជានិច្ចចំពោះជំងឺ COVID-19 ជាពិសេសជំងឺ COVID បំលែងខ្លួនថ្មីប្រភេទ Omicron និងស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលពិសេសអាជ្ញាធរនិងប្រជាពលរដ្ឋនៅតាមព្រំដែនត្រូវរួមគ្នាទប់ស្កាត់ការចម្លងនៅតាមព្រំដែនកុំឲ្យឆ្លងចូលមកសហគមន៍និងចូលរួមអនុវត្តវិធានការការពារវីរុស COVID-19 គឺ3ការពារនិង3កុំដោយឡែកនៅរសៀលថ្ងៃដដែលនោះដែរគណៈប្រតិភូគណៈកម្មការទី8ប្រសិទ្ធិបានជួបសំណេះសំណាលជាមួយនឹងក្រុមប្រឹក្សាឃុំស្មៀននិងនាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំកុមារីជាស្រុកបាទីខេត្តតាកែវដើម្បីឆ្វេងយល់វឌ្ឍនភាពនិងបញ្ហាប្រឈមនៃការអនុវត្តច្បាប់គោលនយោបាយនិងការអនុវត្តជាក់ស្ដែងនៅមូលដ្ឋានព្រមទាំងសំណូមពរនានាជាពិសេសការរស់នៅតាមបែបគន្លងថ្មីទូរទស្សនិកជនជាទីគោរពរដ្ឋបាលខេត្តកំពតនឹងចុះវាស់វែងកាត់ឆ្វៀលដីរដ្ឋដែលក្រុមហ៊ុននិងជនខិលខូចរំលោភយកមកវិញទាំងអស់អភិបាលខេត្តកំពតបានលើកឡើងថាកន្លងមកមានជនខិលខូចនិងក្រុមហ៊ុនមួយចំនួនបានរំលោភបំពានយកដីរបស់រដ្ឋមានដូចជាដីចំណីព្រែកសមុទ្រនឹងដីនៅតំបន់អភិរក្សមួយចំនួនជាដើមហើយបញ្ហានេះរដ្ឋបាលខេត្តបានអះអាងថានឹងចុះពិនិត្យវាស់វែងផ្ទៀងផ្ទាត់ការឆ្វៀលយកដីរដ្ឋដែលត្រូវបានរំលោភនោះមកវិញទាំងអស់ថ្លែងក្នុងកិច្ចប្រជុំសាមញ្ញលើកទី31របស់ក្រុមប្រឹក្សាខេត្តអាណត្តិ3ឯកឧត្តមមៃធនិនអភិបាលខេត្តកំពតបានលើកឡើងថាកន្លងមកមានក្រុមហ៊ុននិងជនខិលខូចមួយចំនួនបានចាក់ដីចូលទៅក្នុងចំណីសមុទ្រនិងចំណីព្រែកបំផ្លាញធនធានធម្មជាតិដូចជាព្រៃកោងកាងដើម្បីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនបញ្ហានេះរដ្ឋបាលខេត្តក៏បានចាត់វិធានការរួចមកហើយនៅលើទីតាំងមួយចំនួនហើយកន្លែងដែលនៅសេសសល់រដ្ឋបាលខេត្តនឹងចុះទៅពិនិត្យវាស់វែងផ្ទៀងផ្ទាត់ដើម្បីកាត់ឆ្វៀលយកដីរដ្ឋមកវិញជាជំហានជំហានឯកឧត្តមបញ្ជាក់ថាការអនុវត្តច្បាប់ទៅលើក្រុមហ៊ុនឬបុគ្គលដែលរំលោភបំពានច្បាប់ពុំមានការយោគយល់ឬលើកលែងឡើយចំពោះអ្នកដែលរស់នៅតាមបណ្ដោយព្រែកប្រសិនបើមានការធ្វើចូលក្នុងចំណីព្រែកក៏ត្រូវកាត់ចែងទៅតាមការកំណត់របស់មន្ត្រីជំនាញផងដែរ
កន្លងមកនេះមានក្រុមខ្លះដែលបំពេញទៅលើដីរបស់បាទជាពិសេសគឺបែបសម្ដែងសមុទ្របកផ្លាញនឹងធនធានដូចជាដើមកោកាងគឺយើងមានការចាត់វិធានការទៅតាមប្រេងដែលចំកដាលក្រុមកពស់នេះគឺជាបេះដូងនៃខេត្តរបស់យើងគឺខ្ញុំត្រូវបង្កើតពីព្រោះมันអាចយកទ្រព្យសម្បត្តិរបស់ជាតិមកប្រើប្រាស់ជាលក្ខណៈបុគ្គលបានទេទី2ខ្ញុំត្រូវត្រួតពិនិត្យដោយយកចិត្តទុកដាក់បំផុតនៅក្នុងការអនុវត្តច្បាប់ទាំងក្រុមហ៊ុនទាំងឯកជនចំពោះអ្នកដែលនៅលើតាមចំណីប្រេងក៏ដូចគ្នាដែរកាត់ចេញផ្នែកជំនាញបានគូសបានកំណត់ត្រូវចុះត្រួតពិនិត្យហើយប្រើប្រាស់ការធានារលឹកខ្លួនឯងនេះអញ្ចឹងយើងនឹងការនៃការអនុវត្តច្បាប់របស់ខ្ញុំគឺខ្ញុំសូមឲ្យមានការគ្រប់គ្រងពីសមាជិកនិងឯកឧត្តមធានក្នុងសាខាបាទក្នុងការអនុវត្តច្បាប់ពួកខ្ញុំបានជម្រាបជូនការអនុវត្តច្បាប់របស់ខ្ញុំគ្មានការរើសអើងច្បាប់កំណត់ឲ្យប៉ុណ្ណាគឺយកប៉ុណ្ណាតែបើច្បាប់បានកំណត់ឲ្យហើយទៅយកជាដីដីរបស់រដ្ឋគឺខ្ញុំត្រូវយកមកជាមួយគ្នានេះដែរឯកឧត្តមអភិបាលខេត្តកំពតក៏បានជំរុញដល់អាជ្ញាធរក្រុងស្រុកទាំង9ត្រូវត្រួតពិនិត្យការទន្ទ្រានដីរបស់រដ្ឋក្នុងមូលដ្ឋានឲ្យបានល្អិតល្អន់ធ្វើយ៉ាងណាកុំឲ្យមានជនខិលខូចចូលទន្ទ្រានយកដីរដ្ឋធ្វើជាកម្មសិទ្ធិបន្តទៀតឯកឧត្តមក៏បានបញ្ជាក់បន្ថែមថាចំពោះទីតាំងដែលបានអនុវត្តរួចនេះពេលកន្លងមកអាជ្ញាធរស្រុកត្រូវតាមដាននិងពិនិត្យជាប្រចាំធ្វើយ៉ាងណាកុំឲ្យមានការចាក់ដីនិងធ្វើរបងឡើងវិញហើយចាប់ពីពេលនេះតទៅទង្វើខុសច្បាប់មិនត្រូវឲ្យកើតមានឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួននោះទេអញ្ញាធរខេត្តបាត់ដំបងកំពុងរកដំណោះស្រាយបញ្ហាកកស្ទះទីផ្សារផ្លែតង្កែនជូនប្រជាកសិករអញ្ញាធរខេត្តបាត់ដំបងប្រជុំពិភាក្សាដើម្បីរកដំណោះស្រាយលើបញ្ហានៃការកកស្ទះផ្លែតង្កែនក្នុងភូមិសាស្ត្រខេត្តបាត់ដំបងកិច្ចប្រជុំនេះដឹកនាំដោយអាយដាមសុកលូអភិបាលខេត្តបាត់ដំបងនិងមានសមាជិកចូលរួមពីប្រធានមន្ទីរពាណិជ្ជកម្មខេត្តមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តអញ្ញាធិស្រុកពាក់ព័ន្ធមួយចំនួននិងមន្ត្រីច្រកទ្វារព្រំដែនស្រុកសំឡូតគំរៀងភ្នំព្រឹកនិងស្រុកសំពៅលូនតាមតំណាងមន្ទីរកសិកម្មខេត្តបាត់ដំបងបានឲ្យដឹងថាផ្ទៃដីដាំដុះដំណាំមៀនប៉ៃលិនសរុបមាន6183ហិកតាក្នុងនោះផ្ទៃដីដែលប្រមូលផលបានមាន5154ហិកតាមានទិន្នផលគិតជាមធ្យមស្មើនឹង10កណ្ដោសញ្ញា77តោនក្នុង1ហិកតាបរិមាណផលសរុបប្រមូលប្រចាំឆ្នាំមាន81181តោនផ្ទៃដីប្រមូលផលក្នុងខែធ្នូនេះមាន273ហិកតាស្មើនឹងបរិមាណផលសរុប3035តោនរបស់ប្រជាពលរដ្ឋ73គ្រួសារដែលកំពុងប្រមូលផលក្នុងតម្លៃ800ទៅ1000រៀលក្នុង1គីឡូក្រាមក្នុងនោះដែរមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តក៏បានបណ្ដុះបណ្ដាលបច្ចេកទេសដាំដុះដល់កសិករដែលដាំដំណាំមៀនប៉ៃលិនចំនួន267គ្រួសារនៅតាមបណ្ដាស្រុកមួយចំនួនមានស្រុកសំឡូតកំរៀងភ្នំព្រឹកសំពៅលូនរតនមណ្ឌលដើម្បីឆ្លើយតបទៅនឹងការនាំចេញទៅក្រៅប្រទេសក្នុងនោះអ្នកទទួលបានវិញ្ញាបនបត្រកសិកម្មល្អមានចំនួន22គ្រួសារដែលមានលទ្ធភាពសម្រាប់នាំកសិផលផ្លែមៀនប៉ៃលិនចេញទៅក្រៅប្រទេសបាន
ឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងមានប្រសាសន៍ថាការខិតខំរបស់ក្រសួងកសិកម្មក៏ដូចជាការជំរុញរបស់សម្ដេចតេជោឃើញថាទៅឆ្នាំក្រោយអាចមានការធូរស្រាលមានទីផ្សារនាំចេញកសិផលផ្លែមៀនប៉ៃលិនទៅក្រៅប្រទេសបានការដោះស្រាយចំពោះមុខនេះបើគិតក្នុងខែធ្នូកសិផលផ្លែមៀនមានប្រមាណ 3,000 តោនរបស់កសិករ73គ្រួសារគឺជាកិច្ចការដែលត្រូវយកចិត្តទុកដាក់ចំពោះការកកស្ទះកសិផលផ្លែមៀនដែលខ្វះទីផ្សារនាំចេញឯកឧត្តមសុកលូក៏បានណែនាំដល់រដ្ឋបាលស្រុកនៅតាមបន្ទាត់ព្រំដែននិងប្រធានច្រកព្រំដែនកម្ពុជាថៃព្រមទាំងអាជ្ញាធរពាក់ព័ន្ធឲ្យបន្តចរចាជាមួយភាគីថៃជាប្រចាំដើម្បីសម្របសម្រួលឲ្យមានការនាំចេញដំណាំផ្លែមៀនប៉ៃលិនឬតាងែនទៅប្រទេសថៃឲ្យបានទាន់ពេលវេលានិងមានតម្លៃសមស្របដែលកសិករអាចទទួលយកបានចំណែកមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតក៏ត្រូវបន្តចូលរួមជួយរកទីផ្សារជូនកសិករផងដែរឯកឧត្តមបានបញ្ជាក់ទៀតថាការធ្វើដំណាំកសិកម្មមិនអាចពឹងផ្អែកតែដាំដំណាំតែមួយមុខប៉ុណ្ណោះទេតែត្រូវធ្វើការដាំដុះដំណាំឲ្យបានច្រើនមុខទើបមិនមានបញ្ហាទីផ្សារទរជាសនិកជនជាទីគោរពសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យទទួលអំណោយពីសប្បុរសជនអង្គបកាមលី1100គីឡូក្រាមនិងថវិកា1,838,000រៀលត្រូវបានប្រជាពលរដ្ឋដឹកនាំដោយលោកយាយអ៊ំវុយនៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបលក្រុងសេរីសោភ័ណ្ឌយកមកប្រគល់ជូនសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យសម្រាប់ផ្គត់ផ្គង់ជូនបន្តដល់ប្រជាពលរដ្ឋទីទាល់ក្រងាយរងគ្រោះឬរងគ្រោះមហន្តរាយផ្សេងៗលោកយាយអ៊ំវុយបានលើកឡើងថាដោយមានចិត្តអាណិតស្រឡាញ់ខ្មែរជួយខ្មែរក្នុងគ្រាក្រលំបាកលោកយាយក៏បានផ្ដើមគំនិតរៃអង្គាសជាអង្គរថាវិការពីបណ្ដាបងប្អូនកូនក្មួយអ្នកជិតខាងដើម្បីបានមកចូលរួមចំណែកជាមួយកាកបាទក្រហមដែលជាស្ថាប័នមនុស្សធម៌ធំជាងគេក្នុងព្រះរាជាណាចក្រកម្ពុជាលោកលីសារីអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តបន្ទាយមានជ័យបានថ្លែងនឹងការកោតសរសើរនិងអរគុណដោយស្មោះចំពោះសប្បុរសជនទាំងអស់ដែលបានចំណាយទ្រព្យធនផ្ទាល់ខ្លួនចូលរួមជាមួយកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលស្ថាប័នកាកបាទក្រហមតែងតែចោះជួយប្រជាពលរដ្ឋជួបការលំបាកនិងរងគ្រោះដោយធម្មជាតិជាដើមលោកលីសេរីបញ្ជាក់ថាអង្គរនិងថាវិការទាំងអស់នេះសាខាកាកបាទក្រហមខេត្តនឹងយកទៅប្រើប្រាស់ចែកជូនប្រជាពលរដ្ឋជួបការលំបាកពិតប្រាកដឲ្យចំគោលដៅនិងមិនប្រកាន់ពូជសាសន៍ឬនិន្នាការនយោបាយអ្វីឡើយទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមុននេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា